អរគុណចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់អស់លោកអ្នកដែលរួមជាអធិបតីក្នុងការលើកវិស័យកីឡាកររបស់ខ្មែរយើងខ្ញុំជឿថាវត្តមានរបស់អស់លោកអ្នកខ្ល้ายទៅជាអ្នកអភិរក្សមួយជាមួយអគ្គនាយកដ្ឋានទទួលបាយ័នរបស់យើងជាពិសេសចក្ខុរបស់លោកអ្នកបានអភិរក្សទៅលើអ្វីដែលជាវិស័យកីឡាប្រដាល់ក្បាច់គុណបុរាណខ្មែរលោកអ្នកសុខសប្បាយទេបើសុខសប្បាយសូមអបអរសាទរមួយមកសមាជិកភាពអនុញ្ញាតឲ្យខ្ញុំបង្ហាញជូននៅក្នុងពេលនេះមានដូចតទៅដើម្បីជូនលោកអ្នកស្ដាប់ណាកីឡាករបង្គោលក្រហមជាកីឡាករព្រះរាជាណាចក្រកម្ពុជាមានឈ្មោះថាប៊ុនសុធាវ័យរបស់ប៊ុនសុធាទើបតែ20ឆ្នាំកម្ពស់ 1.70 ម៉ែត្រកីឡាករមានទម្ងន់54គីឡូក្រាមកីឡាករមានស្រុកកំណើតនៅភូមិពូសិលាមួយឃុំព្រែកក្របៅស្រុកកងមាសខេត្តកំពង់ចាមបទពិសោធន៍55ដងលើសងវៀនប្រវត្តិល្អណាស់ក្នុងការប្រកួត44ឆ្នះ9ចាញ់ស្មើ2ផ្ដួលដៃគូសម្រាប់លើសងវៀនបាន18ដងប្រកួតចុងក្រោយជាមួយកីឡាករអេសរ៉តឈ្នះអេសរ៉តដោយពិន្ទុបន្តិចទៀតលោកអ្នកនឹងឃើញកាយវិការរបស់បង្គោលក្រហមកម្ពុជាប៊ុនសុធាថ្វាយបង្គំគ្រូតាមរបៀបអន្ត្រីសម្ដែងរិទ្ធជាកូនសិស្សរបស់លោកគ្រូធុនសុភាជាកីឡាករដែលមកពីសមាគមកីឡាក្រសួងការពារជាតិសមាជិករបស់កីឡាករបង្គោលខៀវកីឡាករព្រះរាជាណាចក្រថៃកៅរៀនថងភេជ្រចិន្តានាខាមអាយុ28ឆ្នាំកម្ពស់ 1.63 ម៉ែត្រកីឡាករមានទម្ងន់54គីឡូក្រាមដូចគ្នាជាកីឡាករនៅស្រុកឈុំតាប៉ុងខេត្តនครសុវណ្ណបាត់ពិសោធន៍លើសងមាន78ដង56ឆ្នះ19ដងចាញ់ស្មើ3ផ្ដួលដៃគូសម្រាប់លើសងមានបាន17ដងដែរចុងក្រោយជាមួយជនជាតិថៃឈ្នះដៃពិន្ទុបន្តិចទៀតកៅរៀនថងភិជិនដាថ្វាយបង្គំគ្រូតាមរបៀបពលៈពុទ្ធសីមាគ្រូបង្វឹករបស់គាត់ឈ្មោះថាសិកសក្តាជាកីឡាករដែលមកពីក្លឹបភិជិនដាអស់លោកលោកស្រីនៅនាងកញ្ញាសូមសំលេងកងរំពងមួយឡើងទស្សនិកជនប្រវត្តិសង្ខេបបានជម្រាបជូនយ៉ាងច្បាស់ការហើយរវាងអ្នកប្រដាល់កម្ពុជាប៊ុនសុធាអ្នកកងមាសស្រុកកំពង់ចាមបាទប្រកងមាសនេះគឺសមិទ្ធផលកើតឡើងស្ទើរតែរាល់ខែលោកសារវុធមែនទេស្ទើររាល់ឆ្នាំណារាល់ខែប្រថ្មីថ្មីកាលពីថ្ងៃទី1ខែមេសានេះក៏ទើបតែសម្ពោធថ្មីថ្មីដែរបាទបច្ចុប្បន្នធម្មសិលាដែរបាទយើងដឹងហើយទាំងពុទ្ធអាណាចក្រទាំងពុទ្ធចក្រនិងអាណាចក្រនេះគឺតើតន្ទឹមគ្នាណាសម្រាប់ការអភិវឌ្ឍសង្គមជាតិរបស់យើងមិនថាទឹកដីខេត្តកំពង់ចាមទូទាំងប្រទេសជាតិកម្ពុជាពិសេសមុននឹងចូលឆ្នាំប្រពៃណីជាតិខ្មែររបស់យើងសមិទ្ធផលធំធំនៅរាជធានីភ្នំពេញនឹងកើតមានហើយម្សិលមិញម្សិលមួយថ្ងៃនេះគឺថាគេហៅថាកណូតដឹកអ្នកដំណើរពីតាខ្មៅមកកាន់ព្រែកភ្នៅជាផ្លូវការហើយសម្រាប់ប្រជាជនយើងសូម្បីតែរថភ្លើងពីរាជាស្បៃយានរាជធានីភ្នំពេញរហូតមកកាន់ពលានចន្ទហោះអន្តរជាតិពោធិ៍ចិនតុងក៏នឹងបើកសម្ពោធឲ្យប្រើប្រាស់ឆាប់ឆាប់នេះដែរស្ពានអាកាសបាទសាដីហុយរតនាផ្លាសាក៏នឹងដាក់ឲ្យប្រើប្រាស់ជាបណ្ដោះអាសន្នក្នុងពេលឆាប់ឆាប់ប្រមាណថ្ងៃខាងមុខនេះដែរហើយនឹងស្ពានដែកបាលេឆ្លងកាត់ទន្លេសាបច្រើនជាលេខ5នឹងឲ្យដូចគ្នាសមិទ្ធផលនេះបាទរថយន្តក្រុង40គ្រឿងរបស់ជប៉ុននឹងដាក់ប្រើប្រាស់នឹងមកដល់ទឹកដីរាជធានីភ្នំពេញប្រមាណថ្ងៃនេះដូចគ្នាបាទនេះគឺជាសមិទ្ធផលត្រួសត្រាសម្រាប់រាជធានីភ្នំពេញ
ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់ជាប់ជួននៅពេលដែលលោកអ្នកធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយដើម្បីចូលរួមទទួលយកការអភិវឌ្ឍរីកចម្រើនឥតឈប់ឈរនៅក្នុងសង្គមរបស់យើងអូខេម្ចាស់ឧបត្ថម្ភនៃកម្មវិធីរបស់យើងគឺឆ្នាំដុសថ្មិញផ្កាជុំ2មហារង្វាន់ដូចបានជម្រាបជូននៅក្នុងស្ពតពាណិជ្ជកម្មហើយបាទកូស្ទីកឺនៅលើសម្បកប្រអប់ផ្កាជុំ2ដល់ពូគូឆ្នាំដុសថ្មិញផ្កាជុំ2ដល់ពូគូប្រើនៅរូបមន្តដើមនាំមកនៅសម្ព័ន្ធភាពថ្មីដោយធៀបផ្សំជាង10ប្រភេទសម្រាប់ជាបាលមាត់ថ្មិញរបស់លោកអ្នកបំបត្តិជាបាលរាក់ស៊ីថ្មិញបំបត្តិការស្រាវថ្មិញកាត់បន្ថយកំណត់កំបោរដោយសារការពិសាបារីកាហ្វេតែជាដើមឡាអូខេឆ្នាំដុសថ្មិញផ្កាជុំ2ដល់ពូគូរីឯប្រេងកាឡាតពៈលីបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកទៅកុសខ្យល់បំបត្តិអាការៈជាក្បាលប្រសាយបានយ៉ាងឆាប់រហ័សកុំភ្លេចតពៈជួយបាននៅក្នុងនោះទឹកត្រជាកម្មមាន10កំបោរដែលមានមហារង្វាន់ឆ្នោតកោះនៅជាប់នឹង10យ៉ាងច្រើនសិទ្ធិសធមម៉ូតូហុងដាទ្រីម100រង្វាន់ប្រាក់សុទ្ធមួយលានរៀល100000រៀល10000រៀល1000រៀល500រៀលនិងទឹកត្រជាកម្មមាស10កំប៉ោងរាប់លាន10ថែមទៀតប្រញាប់ឡើងការប្រោះជូនមានកំណត់មីស្ទីនអាចរកទិញផលិតផលមីស្ទីននៅគ្រប់ទីកន្លែងលក់គ្រឿងសម្អាងទូទាំងប្រទេសនិងនៅមីស្ទីនប៊ីយូទីស្ហបផលិតផលពិតត្រូវតែមានបិទតាមស្ទីគ័រពណ៌មាសតែប៉ុណ្ណោះមីស្ទីនកតិការបស់អាញាកណ្ដាលប្រាប់6ចំណុចធំធំដែលបំរាមមុននឹងធ្វើការប្រកួតបុណ្យសធាអ្នកបដារបស់ព្រះរាជាណាចក្រកម្ពុជាអ្នកកងមាសខេត្តកំពង់ចាមជាមួយនឹងឯកឧត្តមគូចម្រើនបាទបាទចៅវាយខេត្តចក្រមថ្មីនៃទឹកដីកំពង់ចាមហើយត្រៀមជាប្រិយភាពណាត្រៀមត្រៀមសូមកោតសរសើរចំពោះការបំរាមប្រជាជនបាទនេះសហថាសំជាមន្ត្រីបម្រើប្រជាជនទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1ទឹកទី1រ៉ាន់វ៉ាន់របស់កីឡាករបាទមិត្តភាពកម្ពុជាអន្តរជាតិកម្ពុជាថៃរ៉ាន់1រ៉ាន់វ៉ាន់ជើងរបស់កីឡាករបាទតែកូនសវណ្ណនេះគឺអ្នកបដាលបង្គោលខៀវបាទឈ្មោះគេល្អដែរណាបង្គោលខៀវនេះឈ្មោះរបស់គេថ្ងៃនេះគឺបាទកៅលៀនថងបាទភេទចិនតាครับបាទនៃទស្សនាការប្រកួតចាប់ដើមបុនសធាបុនសធាមានកំពស់1.7ម៉ែត្រខៀវ1.63ម៉ែត្រសក្តានុពលបុនសធាដូចជាគ្រាន់បាជាងបន្តិចបើយើងមកពិសោធន៍វិញគឺថាខៀវលើសជាងលើសជាងបាទ78ក៏ហោម78 55បានហើយលើសជាង10ជើងរបស់អាយអាចូលមកផងស៊ីឆៅបាទបើយ៉ាងនេះយ៉ាងនេះបើថាបាទផុតចូលឆ្នាំខ្មែរអត់មើលទៅប្រាជ្ញាចូលឆ្នាំខ្មែរមើលទៅអាចមានកដោច្រើននេះវាយល្អយ៉ាងហ្នឹងជើងរបស់កីឡាករហើយបាទផ្លៃផ្លៃកៅរៀនកៅរៀនវាយជើងរបស់សុធាបាទបាទទស្សនាការប្រកួតកៅលៀនថងទាត់ជើងឆ្វេងប្រកៅលៀនថងនេះគឺក្បាច់នៃកៅវាយរបស់គេគឺអង្គឆ្វេងធំមែនទែនប្រាកំឡុងទៅឆ្វេងតែបុនសធាបាទបានទៅឆ្វេងបានទាំងស្ដាំបាទប្រមែនអាងវែងយីមែនអាងខ្ពស់ជាងគេឬយ៉ាងម៉េចអោបជាប់ចាប់គ្រាបោកមួយរបស់កៅលៀននេះមួយជើងរបស់ខៀវថៃកៅលៀនថងបាទបុនសធាទាត់ស្ដាំមួយជើងបាទគាត់អត់ត្រូវបុនសធាចូលទៀតឆ្វេងស្ដាំរបស់បុនសធាអោបជាប់ជង្គង់ឆ្វេងសធាកៅលៀនថងបានមកធ្វើខ្ទាស់ដៃមួយជើងបុនសធាកម្ពុជាក៏ហោបអាធាក់មួយជើងបុនសធាទៀតម
ួយជើងជួយកៅលៀនថងណាដៃជួយរបស់កៅលៀនអអប់ជាប់ដាច់គ្រៀកកាយអរ៉ៃអូហូធ្វើមិនដឹងអានេះគេហៅមុខមិនញិនបាទមុខមិនញិនមួយដៃជួយកៅលៀនថងគាត់ជើងស្ដាំពុនសធាគាត់ជើងរបស់ថៃខៀវបាទសធាដាជុលចោលមួយដៃស្ដាប់អត់វៃបាទត្រឹមជាបាទធាក់ជើងជួយដួលស្ដាប់ដៃរបស់បង្គោលក្រហមកម្ពុជាអុយមួយជើងជួយខៀវរបស់ថៃចាប់អោបបាទយើងវិញយើងត្រូវមានអធិភាពនេះមកជើងស្ដាប់ពុនសធាអូអាយ៉ាតែកំហឺទៀតថាជើងឯងស្រាលហើយជើងប្រិយមើលមើលស្រាលនេះក៏ធ្ងន់ជគុំស្ដាប់ពុនសធាកែងពុនសធាជគុំជួយពុនសធាអូហូដោះចេញព្រាមអើអ្នកពោះចិត្តក៏ចេះវាយឆ្ងាយក៏ចេះវាយធ្វើឲ្យអ្នកជៀមចង់ញាក់ទៅហើយបាទដើរចូលទៀតបាទជគុំក៏ចេះអាឆ្ងាយក៏ទាត់ក៏ចេះកែងស្ដាប់មិនអូហូសំនាងណាមិនត្រូវត្រូវបែកឆាយឲ្យមិននេះអោបជាប់ជគុំជួយពុនសធាបាទគោសង្គ្រាមម្ដងវាយអបអសាទរមុនព្រឹត្តិការណ៍ម្ដងបាននេះចាប់ទឹកទី1ចប់ទឹកទី1ទៀតសធាដូចចាប់អីទេទៀតជកងជកោតជកងជកោតដូចម៉ែតឡានអញ្ចឹងទៀតជកងរបស់កីឡាករអាយ៉ាកោរៀនថៃអូមិនធៀរទេម្ដាយនេះមិនណាស្មើនឹងទម្ងន់អញ្ញូ20គីឡូដៃរបស់កៅរៀនជគង់របស់សុធាជគង់របស់សុធាកៅរៀននៅតែស្វាហាប់យ៉ាងទៀតជគង់របស់កៅរៀនអាយ៉ាបំបែកដែរបាទពេជ្រសុផាន់ទៀតជើងរបស់កៅរៀនដៃលោកទៅជាមួយមិនបង្អង់យូរកៅរៀនធ្វើបានល្អទៀតពីបីដៃរបស់គុណសុធាប៊ុនសុធាឡើងជគងប៊ុនសធាជគងកែងរបស់ប៊ុនសធាអាយអើយកុំឲ្យភ្លាត់ស្នៀតសធាកាពីឲ្យបានបាទមែននិយាយឲ្យកីឡាករលឺទេតាមពិតនិយាយនៅក្នុងទួទួជគងអូអាយណាមើលស្រែកសិនបែកអាកន្លែងសងវាទៅហើយទៀតយើងរបស់កៅរៀនកៅរៀនលោកជើងខ្លីៗទៀតអើខាងម្ដាយចូលតែងប្រឆិតរបស់កីឡាករកៅរៀនជើងរបស់សុធាដៃរបស់កៅរៀនជើងជគងជគងដៃរបស់សុធាកៅរៀនសងកែងទៅលើកៅរៀនកៅរៀនទៀតអាយ៉ាគាត់មិនបានម្លឹងម្លឹងឯងបងប្អូនទៀតតជើងទៀតអាយ៉ាជើងមកតាហើយជគងរបស់កៅរៀនអាយ៉ាកែងកៅរៀនទៀតវ៉ាត្រៃជគងកៅរៀនអូបាទប៊ុនគុនធានៅតែស្វាហាប់យ៉ាងតាកៅរៀនប្រើជើងក្រោមជើងខ្លីទៀតមកទៀតជគងរបស់គុនធាគុនធាជគងជគងគុនធាទៀតកៅរៀនអោបជាប់អត់មានអីឡងវាយអាញាក្រាបបែកតទៀតសងហើយរបស់ជគងរបស់កៅរៀនបាទអត់អីចាប់ទឹកចាប់ត្រាជារវាងកម្ពុជាជាមួយនឹងថៃ
ទឹកទី3រ៉ុនស្រីទឹកទី3ចូលមកដល់ទៀតហើយអ្នកក្នុងសង្វៀននេះបានឧបត្ថម្ភពីភេសជ្ជៈបើកម្លាំងខារបាវអ្នកតស៊ូដ៏អស្ចារ្យយើងទស្សនាការប្រកួតទៀតមុនសធាបង្គោលក្រហមកម្ពុជាបង្គោលខៀវថៃញ៉ាបាទនครសវណ្ណครับអើពួកជើងថៃប្រតិភពជាបន្តិចមែនក៏ប៉ុន្តែរៀងបាទដូចជាកម្លាំងខ្លាំងដែរបាទម៉ែត63ក្រហមប្រមាណ70ខុសគ្នាមិនជាប្រមាណទេប្រតិឈរចិត្តគ្នាទៅអ្នកពួកនៅតែពួកជាងដាល់ពួកជើងឆ្វេងបាទថៃបង្គោលខៀវពួកជើងស្ដាប់មុនសធាក្រហមមួយជើងឆ្វេងរបស់ថៃកៅលៀនថងអើកៅលៀនថងកាយសធាបបាយដោយ3រតនៈអញ្ញាកដាទៀតបាទថ្មិចបើថ្មិចបើអស់មួយឆ្នាំទៀតហើយពុទ្ធសករាជ2561ចូល62ប្រហែលថ្ងៃជាបន្ទាប់ទេវតាឆ្នាំចាស់ផ្លាស់ប្ដូរទៅទេវតាឆ្នាំថ្មីបាទចាប់អបចូលជឿចិត្តគង់របស់កៅលៀនថងបាទប្រតិទួលទេវតាដោយភេសជ្ជៈបើកម្លាំងខារបាយក៏បានអ៊ីស៊ីតាន់ក៏បានដែរលោកកណាវុធប្រាទេវតាសែនសោយមិនរើសថាខារបាយទេហើយក៏មិនរើសថាអ៊ីស៊ីតាន់ដែរចាប់អមជគុំរបស់កៅលៀនថងបាទពីនេះល្អដូចគ្នាគៀវក៏ជគុំល្អប្រាក៏ហោមល្អទាំងជគុំល្អទាំងកណាប់ដៃប៉ុន្តែមិនសូវស្វាហាប់ដូចគៀវទេបន្តយ៉ាងណាមិនហ៊ានអធិប្បាយថាអ្នកណានាំប្រៀបជាងទេសម្រាប់ការប្រកួតនេះបរិដាក់ទៅដាក់មកបើអ្នកជៀបកវាយត្រូវអ្នកគោះកវាយត្រូវដែរប្រពន្ធសធាដល់ចូលទៀតអ្នកកំពុងចាំបាទអ្នកកងមានកំពុងចាំបានឃើញហើយថាអ្នកកងមានកំពុងចាំយើងមានអ្នកបដាល់អង្គឯងតើចូលទៀតបោពន្ធសធាទួលអូហូមិនជាអ្វីទេលើបានអាញាកណ្ដាប្រាប់ថាកុំស្ទាស់ជើងវាយបានដល់បានកាយបានតែជើងជួយកៅលៀនថងបកាយសធាអត់អីចាប់អោបអោជគុំសធាក្រហមជគុំកៅលៀនជគុំសធាក្រហមដូចគ្នាបាទមកជគុំទៅមកជគុំមកបាទនៅសល់ចិត្តមួយនាទីចុងទឹកព្រោះថាការប្រគួតពិវិត5ទឹកមកទឹក3នាទី2នាទីសម្រាប់3វាយសុទ្ធតែម្ដងជើងឆ្វេងអ៊ូដៃឆ្វេងកៅលៀនថងបាទបុនសធារលកាយអត់អីតាមអប់ក្រេគ្រប់ពីលើអូចាប់បបាយទៀតអត់អីដើរជូនមួយជើងឆ្វេងរបស់សធាសធាបត់កាយអត់ត្រូវកៅលៀនថងទាស់ជើងអត់អីទៀតដើរជូនទៀតធាក់របស់សធាបត់កាយរបស់សធាបាទកៅលៀនថងទុបក្រហមដៃណាទឹកទី4 round 4បុនសុធាប្រមួយបុនសុធាមួយបុនកុនធាចង់ឈួតអ្នកនិយាយហ៎ប្រយាយមួយណាក៏អត់ខូនដែរបរិគេសេមក2តែទស្សនាការប្រកួតទៀតបុនសុធាជកងរបស់កុនធាអាទៀតជើងដៃរបស់សុធាអាយ៉ាជកងទៀតបុកអាទៀតគងរបស់គុនធាគុនធាអូយដឹងហើយណាទេមើលកណ្ដាស់ពីរចឹងបុនសុធាបាទទៀតបាទគងរបស់បាទកៅរៀន
ជើងរបស់កៅរៀនទៀតកៅរៀនអោបតែធ្វើមិនចេញទៅលើកីឡាករប៊ុនសុធាទៀតដៃមួយដៃរបស់កីឡាករកៅរៀនលោកមួយទៀតអាយយបាទប៊ុនសុធាដូចជាចិត្តច្រមទៅយ៉ាងនៅក្នុងទឹកនេះដៃខាវស្ដាំរបស់បាទកៅរៀនជើងខ្លីកៅរៀនអើជើងរបស់សុធាបាទអាយយខ្លីពេកសុធាអើយបើធ្ងន់តិចអែមហើយកែងប្រឆាំងរុះកែងយករបស់កីឡាករកៅរៀនជង្គង់កៅរៀនម៉ែបាទប៊ុនសុធាឥឡូវយើងហៅប៊ុនសុធាណាគុណធាឈ្មោះស្រីនេះទៀតជើងរបស់សុធាជើងកៅរៀនដៃកៅរៀនសុធាទប់អាចទប់បាច់ទប់អាចជិតគង់ឡើងបង្ហោះពីលើកែងសងមិនអីបាទទៀតតោះទៀតជើងរបស់កៅរៀនជើងរបស់សុធាទៀតជិតគង់ទៀតទៀតជិតគង់អាយយ៉ូទៀតជើងរបស់សុភាកែងរបស់កៅរៀនម្ល៉េះទៀតទៀតអាយយ៉ូមើលទៅជក់ចិត្តដិតអារម្មណ៍មែនបងប្អូនអាញាកាថាស្ដាប់ខ្ញុំផងសួរពេញសុផាន់ម្ដងនេះបាទធ្វើកាយញឹកតិចតាមប្រមាញ់ទៀតបាទបាទមកជើងរបស់សុភាចាប់ទឹកចាប់ទឹកដាច់ព្រាត់បាទមិនរងផ្ដាច់ព្រាត់ហើយពោចន្ទងសាកពូដឹងតែល្បីហើយបាត់នេះលោកសារវុធពោចន្ទងសាកពូសាកពូសាកពូបាទនារដីសង្ក្រានក៏មានដែរឆ្នាំនេះបាទអង្គរសង្ក្រានទឹកដីអច្ឆរិយៈរបស់យើងនៅខេត្តព្រៃវែងក៏មានសង្ក្រានដែរស្វាយរៀងក៏សង្ក្រានដែរប្រកបមានសង្ក្រានដែរលោកសារវុធបាទប្រាសង្ក្រានច្រើនណាឆ្នាំនេះអបអរសាទរមែនតើចំពោះបាទភាពសบายរីករាយប្រពៃណីចូលឆ្នាំខ្មែររបស់យើងគ្រប់ខែរីករាយបងប្អូនណាបាទយើងទស្សនាការប្រកួតតទៀតប៊ុនសុធាគោះជើងអេយ៉ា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 ប៊ីអញ្ញាកណ្ដាលអញ្ញាកណ្ដាលវាស់សងវាពីរដងហើយប្រមានមកគោះខៀវថាដួលហាមថែមហើយលោកអញ្ញាកណ្ដាលបានប្រមានកីឡាករមង្គលខៀវថាដួលហាមថែមបាទប្រកួតបន្តទៀតគោលហាងថែមឆ្អល់មុខមួយសិនប៊ុនសុភាដើរចូលទៀតប្រាក់ឌឺគ្នាណាដែរពីនេះចាប់អោបគោះជង្គង់របស់សុភាបាទជង្គង់របស់កៅលៀនថងអញ្ញាកណ្ដាលចាប់អបាយចេញដោយសារតែតោងសងវៀនវាយឬក៏ផ្អែកសងវៀនវាយមិនអនុញ្ញាតទេថាមិនដាច់ខាតគឺតោងសងវៀននឹងតែម្ដងអាជើងសុភាក្រោមធាក់របស់សុភាទៀតអាជើងកៅលៀនថងមកគោះគៀបតោងសុភាដួលអូហូបាទទឹកចុងក្រោយដើមទី5អបអសាទរមកឆ្នាំវាយចុងក្រោយហើយបាទមានសំឡេងហើយអ្នកវាយឆ្លងឆ្នាំបាទវាយចាប់ទៅស្រុករៀងខ្លួនប៊ុនសធាដល់កែចាប់អោបជង្គង់ស្ដាំរបស់សធាជង្គង់ជួយសធាកែកៅលៀនថងកៅលៀនថងតាមអោបកាច់គ្រៀជង្គង់មួយទៀតអាយអើខ្ទាស់ជើងសែនញ៉ាកណាខ្ទាស់តែមិនជាអ្វីឡើយចូលទៀតបោះជង្គង់ប៊ុនសុធាបោកសុធាដួលបាទភុយភុយប្រស្រាស្រាល
បាទតំនឹងអ្នកទាំងពីរនេះគឺមិនមានទេទូទាំង54គីឡូតែជើងស្ដាំសធាក៏ហប់ពីរជើងដាំសងពីរបស់កៅលៀនថងខៀវសងរបស់កៅលៀនថងមកទៀតចាប់ទាស់ដៃរបស់សធាបោះជង្គង់ក្រាំលើជង្គង់ជួយសធាចាប់អោបជាប់គូជើងទួតអូអត់អីដាក់ចូលទៀតមួយជើងស្ដាំរបស់សធាមួយជើងជួយកៅលៀនថងសងរបស់សធាវិញបាទមួយទៅមួយមកក៏ប៉ុន្តែសធាជើងគេវត្តអអជាងបាទចាំមើលលទ្ធផលជាផ្លូវការក៏ហមឬក៏ខៀវទស្សនិកជនមិនទាន់ហ៊ាននិយាយទេពួកពីរនេះគឺថាសម្រុកដូចគ្នាប្រាក់គាត់ណាចេះតែទឹកទី5នៃណាមីប្រៀបជង្គង់សធាបត់កាយរបស់សធាអូហូយបាទមិញសាវិឡៃយូយូហ៎ប្រសាវិឡៃយូយូហ៎តែចាំមើលយូយូសាវិឡៃវិញអត់លើបាទបាទឆ្នាំមុននោះគឺថារមចេប្រាឆ្នាំមុនមួយទៀតនេះគឺទឹកទី5សម្រាប់គូអន្តរជាតិទី1រមញីកែងជើងប្រញីកែងជើងរមចេមែនទេប្រាឆ្នាំនេះរមអីវិញលោកស្រាវុធបាទចាំមើលមើលមួយឆ្នាំល្បីមួយបត់មួយឆ្នាំល្បីមួយបត់យ៉ាងណាបាទឱកាសនេះយើងមិនភ្លេចទេជូនពរទៅបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសពុកម៉ែបងប្អូនមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ទាំងអស់ជូនពរសំណាងល្អសុខភាពមាំមួនដើម្បីបម្រើប្រជាជននៅគ្រប់ខេត្តរាជធានីទូទាំងប្រទេសដើម្បីយើងរួមគ្នាអភិវឌ្ឍសង្គមជាតិរបស់យើងបន្តទៅទៀតបាទពិសេសញាជូនបងប្អូនប្រជាពលរដ្ឋនៅគ្រប់ខេត្តទាំងអស់ដែលត្រឡប់ទៅជួបជុំគ្នាពោពេញទៅដោយភាពសប្បាយរីករាយសូមគោរពច្បាប់ចរាចរណ៍ផងបាទឥឡូវយើងរង់ចាំលទ្ធផលអ្នកណានាំមកគេអ្នកណាមានឱកាសជាងប្រេងកាឡាតាពេដែលបានឧបត្ថម្ភឆ្នាំដូចថ្មីផ្កាជូក2តែបៃតងអ៊ីស៊ីតាន់មហារង្វាន់ទឹកប្រាក់100លានរៀលកានដល់50រង្វាន់ហើយក្នុងគម្របអ៊ីស៊ីតាន់និមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមបាទម៉ូតូស្កូពីក៏មាន50រង្វាន់ទូរស័ព្ទដៃ iPhone 8ក៏50រង្វាន់ដូចគ្នានៅក្នុងគម្របអ៊ីស៊ីតាន់អ៊ីស៊ីតាន់ចៃពិតចៃលឿនចៃដល់ផ្ទះបង្គោលក្រហមកីឡាករប៊ុនសុភាប៊ុនសុភាទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយប៉ុនទូ